ព័ត៌មានមួយគឺពាក់ព័ន្ធទៅនឹងសុខភាពធ្មេញដែលជាការលើកឡើងរបស់វិជ្ជាបណ្ឌិតម្នាក់នៅឯសហរដ្ឋអាមេរិកដែលលោកបានលើកឡើងថាការដោះធ្មេញក្រោយបរិភោគអាហារភ្លាមគឺมันអាចធ្វើឲ្យធ្មេញរបស់លោកអ្នកទទួលបានសុខភាពល្អនិងរឹងមាំឡើយដែលលោកបញ្ជាក់ថាគឺត្រូវរងចាំរយៈពេលប្រមាណជាកន្លះម៉ោងទៅ1ម៉ោងជាមុនសិនទើបធ្វើការដោះសម្អាតជាទូទៅមនុស្សមួយចំនួនគិតថាការដោះសម្អាតធ្មេញច្រើនឬក៏ដោះសម្អាតក្រោយការបរិភោគអាហាររួចគឺអាចជួយសម្អាតធ្មេញរបស់ពួកគេបានល្អនិងអាចធ្វើឲ្យធ្មេញទទួលបាននូវសុខភាពល្អក៏ប៉ុន្តែបើទោះបីជាយ៉ាងណាផុសតាងតែទទួលបានពីការសិក្សាគឺបានបង្ហាញថាការដោះសម្អាតធ្មេញឆាប់រហ័សពេលបន្ទាប់ពីបរិភោគអាហារគឺมันអាចជួយឲ្យធ្មេញរបស់អ្នកទទួលបាននូវសុខភាពល្អនិងរឹងមាំឡើយជាពិសេសទៅលើអាហារនិងភេសជ្ជៈដែលមានផ្ទុកនូវជាតិអាស៊ីតដូចជាប៉េងប៉ោះទឹកសូដាផ្លែឈើដែលមានជាតិជូរផងដែរលោក Howard Gamble ដែលជាវិជ្ជាបណ្ឌិតពេទ្យធ្មេញនៅសហរដ្ឋអាមេរិកបានបន្ថែមទៀតថាជាទូទៅការដោះសម្អាតធ្មេញរបស់អ្នកនៅអំឡុងក្រោយពីការបរិភោគអាហាររួចគឺអាចធ្វើឲ្យជាតិអាស៊ីតឬក៏ជាតិផ្សេងៗដែលមាននៅក្នុងអាហារដែលអ្នកបរិភោគឆាប់ជ្រាបទៅស្រទាប់ខាងក្រោមនៃធ្មេញរបស់អ្នកពេលដែលអ្នកគួរធ្វើការដោះសម្អាតធ្មេញគឺយ៉ាងហោចណាស់ត្រូវរង់ចាំចន្លោះពី30ទៅ60នាទីក្រោយការបរិភោគអាហាររួច